អ្នកដែលឃើញពីការប្រកាសត្រីឬក៏ត្រីវាកំពុងគៀបមកមើលវីដេអូនេះទាំងអស់គ្នាដើម្បីដឹងថាសកម្មភាពពេលវាគៀបហ្នឹងមិនបាទសួស្តីបងប្អូនទាំងអស់គ្នាបើកឆាកក៏ដឹងថាមានវីដេអូពិសេសសម្រាប់ជូនបងប្អូនទស្សនានៅថ្ងៃនេះបាទហើយថ្ងៃនេះដែរខ្ញុំចង់បង្ហាញពីការប្រកាសត្រីsuper red របស់ខ្ញុំជាមួយមេ blue របស់ខ្ញុំដែរហើយដូចមើលខាងដើមអញ្ចឹងខ្ញុំប្រាប់ពីការប្រកាសហើយនៅពេលវាគៀបពណ៌វីដេអូវាគៀបពណ៌ហ្នឹងមើលទៅសម្រាប់អ្នកដែលឃើញហើយសម្រាប់អ្នកដែលឃើញពីការប្រមូលពងរបស់មេហើយនឹងឈ្មោលហើយនឹងការគៀបរបស់វាហើយវីដេអូនេះខ្ញុំមកបានថតតាំងពីដើមមកទេព្រោះថាខ្ញុំរវល់ហើយខ្ញុំទឹកឆ្លៀតបានខ្ញុំដាក់ប្រកាសចោលទេប៉ុន្តែឆ្លៀតឃើញវាពងទៅបានជាខ្ញុំថតឲ្យអ្នកទាំងអស់គ្នាឃើញពីការគៀបយកពងរបស់វាផងដែរហើយត្រីហ្នឹងមើលទៅលក្ខណៈថាមេហើយនឹងឈ្មោលហ្នឹងវាជួយគៀបគ្នាវាជួយប្រមូលគ្នាវាជួយប្រមូលពងគ្នានៅពេលដែលឈ្មោលឡាយរវល់តាពំដាក់លើហើយពងខ្លះជ្រុះក្រោមហ្នឹងមេហ្នឹងជួយពំដាក់លើមើលទៅសកម្មភាពហ្នឹងវាថាមេហើយឈ្មោលហ្នឹងវាចេះជួយគ្នាទៅវិញទៅមកអញ្ចឹងវានិយាយថាវាមានបទពិសោធន៍ច្រើនក្នុងការប្រកាសដល់ឈ្មោលហើយនឹងមេហ្នឹងសម្រាប់ការប្រកាសនេះដែរគឺខ្ញុំថាទៅរៀបទឹករៀបអីធម្មតាដាក់ទឹកអីធម្មតានឹងឯងដូចរសពដងឯងហើយខ្ញុំដាក់ប្រកាសវានឹងប្រហែលជា2ថ្ងៃហើយបានវានិយាយទៅបានពងហ្នឹងណាដំបូងហើយវាដេញចូលគ្នាបងប្អូនកុំបីពេលវាដេញចូលហ្នឹងកុំបាច់ភ័យព្រោះភាគច្រើនគឺឈ្មោះហ្នឹងវាដេញចូលមួយមេហ្នឹងហើយដើម្បីចេញពីអត្តពលវាហ្នឹងណាដូចយើងតាមញ៉ៃស្រីចឹងឯងហើយតើមកបន្ទាប់ពី2ថ្ងៃរបស់ខ្ញុំហ្នឹងខ្ញុំបានឃើញវាចាប់ផ្ដើមគៀបឈ្មោះហ្នឹងវាទៅសងញីចឹងឯងហើយពងដែលវាជ្រុះទាំងម៉ានហ្នឹងមីញីជួយពំមកឈ្មោលឡើងទៅលើឡើងទៅដាក់ពពុះរបស់វាដែលយើងពេលខ្លះយើងហៅថាវត្តវាហ្នឹងវត្តវាពពុះវាហ្នឹងឯងហើយកាប់ទៅខ្ញុំចង់ដាក់ទឹកតាន់តិចទេប៉ុន្តែខ្ញុំនឹកឃើញតាំងចង់ថតឲ្យបងប្អូនមើលផងទៅបាទខ្ញុំដាក់ទឹករៀងច្រើនទៅបានដាក់កាមេរ៉ាទៅបានវាស្រួលហើយសូមបងប្អូនទស្សនាវីដេអូនេះដល់ចប់ផងដើម្បីដឹងការពិវត្តរបស់វាមិនហើយខ្ញុំនឹងថតសកម្មភាពនៅពេលដែលអាឈ្មោលហ្នឹងវាមើលថែពងហ្នឹងហើយនឹងការញាស់របស់កូនត្រីដែលពេលវាញាស់ហ្នឹងចាំខ្ញុំថតឲ្យមើលម្ដងទៀតនិយាយទៅវាគៀបប្រហែល3ម៉ោងដែររហូតដល់ល្ងាចពួកខ្ញុំបានថតពេញហើយពួកខ្ញុំមើលរវល់ហើយពងវាពិតជាច្រើនមែនទែនពងវាច្រើនអាឈ្មោលពំរហូតដល់ពេញម៉ោងដល់នេះរហូតប្រហែលជា3ម៉ោងហ្នឹងវាពំរហូតទាំងមេទាំងឈ្មោលហ្នឹងណាវាជួយពំគ្នាហើយជាទូទៅខ្ញុំថែទាំមេខ្ញុំដាក់ចំណីវាឆ្អិតហើយនៅពេលដែលវាឡើងពងយើងមើលឃើញហើយនៅពោះវាប៉ោងហើយពណ៌រាងពណ៌សភាគច្រើនគឺពណ៌សនៅក្នុងពោះរបស់វាពេលដែលវាពេញពេលដែលវានេះហើយវាមានពងហើយបើជាធម្មតាបើខ្ញុំចង់បង្កាត់មេនឹងលើក្រោយទៀតខ្ញុំថែទាំវាពីមួយអាទិត្យទៅ2សប្តាហ៍ដើម្បីវានឹងមានកម្លាំងហើយដុះបន្ទូចដកអីពេញទៅឲ្យវាពងវាពេញពោះផងណាស្រួលយើងចង់បានប្រកាសជាមួយឈ្មោះណាទៀតកុំនិយាយទៅខ្ញុំទម្លាប់ខ្ញុំគឺ1សប្តាហ៍ទៅ2សប្តាហ៍
បើសិនជាបងប្អូនណាមានកណ្ឌិតអីថ្មីថ្មីក៏អាចជួយខមមិនខាងក្រោមព្រោះអានេះជាការយល់របស់ខ្ញុំទេណាមិនមែនសម្រាប់បងប្អូនណាដែលគាត់ចេះហើយគាត់អាចជួយណែនាំខ្ញុំផងឬក៏ជួយតម្លែងខមមិនមកដើម្បីជួយឲ្យបងប្អូនយើងដឹងទាំងអស់គ្នាព្រោះថាតិចនិចមួយវាអត់ដូចគ្នាវាច្រើនខុសគ្នាអ្នកតិចហើយខ្ញុំក៏អត់មានបច្ចេកទេសអីជ្រាលជ្រៅដែរទេខ្ញុំរៀនតាមគេដែរទេហើយចំណេះដឹងទាំងម៉ាត់របស់ខ្ញុំបង្ហាញជូនបងប្អូនទាំងអស់ខ្ញុំអត់មានលាក់លៀងទេខ្ញុំចេះប៉ុណ្ណាគឺខ្ញុំចាំលេខប៉ុណ្ណឹងពីកាប់ត្រីពីច្រើនដែលខ្ញុំចាំហ្នឹងហើយរឿងមួយទៀតដែលខ្ញុំចំណាំឃើញហ្នឹងដល់ពេលដែលមេវាចង់មកកាត់ពងគឺវាចាប់ផ្ដើមធ្វើពពុះនៅគៀនមកដបណាពពុះឧទាហរណ៍ថាយើងដាក់ដបទៅវាគឺពពុះដូចឈ្មោលដែរប៉ុន្តែពពុះរបស់មេគឺវាទូជាងឈ្មោលអញ្ចឹងមានន័យថាតាមការសង្កេតរបស់ខ្ញុំហ្នឹងគឺវាចង់បកាត់ហើយវាកាត់មែនណាហើយយើងរកឈ្មោលឬអីទុកហើយរឿងមួយទៀតស្រាប់អាឈ្មោលដល់ពេលដែលវាគៀបរួចហើយឬក៏គៀបអស់ពងហើយគឺវាដេញមីញីហ្នឹងទៅគៀនឬក៏ទៅខាងក្រោមទឹកណាព្រោះនៅពេលដែលវាគៀបហើយវាត្រូវការថែពងវាហើយណាមួយខ្លាចមីញីហ្នឹងវាស៊ីពងផងហើយពេលខ្លះអាឈ្មោលហ្នឹងក៏វាអាចស៊ីពងដែរបើសិនជាយើងសង្កេតឃើញថាអាឈ្មោលនឹងស៊ីពងដល់ពេលដែលវាស៊ីនោះពោះវាឡើងកាងហើយដល់ពេលដែលវាស៊ីពងគឺយើងមិនបាច់ទុកអាឈ្មោលនៅក្នុងនឹងក៏បានដែរយើងដកទៅព្រោះវាស៊ីពងហើយហ្នឹងអាហ្នឹងជាបទពិសោធន៍ខ្ញុំដែលខ្ញុំធ្លាប់ប៉ះឈ្មោលស៊ីពងណាវាស៊ីពងមានអីខាតអស់មួយស្បុកមិនមែនខាតទេប៉ុន្តែយើងដកទាន់គ្រោះបានប្រហែលជាតិចបំផុតហើយបើពេលដែលយើងដកឧទាហរណ៍ថាពេលអាឈ្មោលស៊ីពងវានៅសល់អញ្ចឹងយើងត្រូវការដាក់អុកស៊ីសែនយើងទិញអុកស៊ីសែនមួយមកហើយដាក់ក្នុងអាងមកដើម្បីពេលនៅកូនញាស់ហ្នឹងឲ្យវាជួយកម្លាំងកូននឹងផងកុំឲ្យវាខ្សោយព្រោះពេលខ្លះវាអាចខ្វះអុកស៊ីសែនទៅវាឆាប់ងាប់ជាធម្មតាបើតាមតាយើងនេះយើងកូនញាស់ហ្នឹងយើងដាក់ឧបករណ៍អុកស៊ីសែនទៅដើម្បីជំនួយឲ្យកូននឹងសុខភាពរឹងមាំផងព្រោះពេលខ្លះអាឈ្មោលហ្នឹងវាអាចថែបានទាំងអស់ទេវាត្រូវការងាប់ត្រូវការខ្លះហើយកូននឹង
សកម្មភាពអាឈ្មោលវាមើលថែពងវាណាដែលខ្ញុំថតពីលើដល់ពេលវាគៀបរួចហើយវីដេអូនេះដែរគឺវាកូននឹងចាប់ផ្ដើមញុះហើយនិយាយទៅគឺប្រហែលជា36ម៉ោងនោះវាជិត2ថ្ងៃដែរណាសរុបទៅវាញុះទៅអាឈ្មោលនឹងនៅពេលដែលវាអាឈ្មោលឃើញកូនវាចុះទៅក្រោមទៅវាពណ៌មកដាក់ពពុះវិញវាខ្លាចកាលណាកូនត្រីហ្នឹងវាអត់មានកម្លាំងហែលឡើងមកលើទេហើយវាច្រើនកូនត្រីដែលទើបកើតហ្នឹងគឺវាគឺត្រូវការអាឈ្មោលហ្នឹងមើលថែឲ្យវាអុកស៊ីហ្សណេតទេគឺវាមានអាមេជីវិតឈ្មោលរបស់អាឈ្មោលហ្នឹងសម្រាប់ចាំខ្លួនវានេះដែលវីដេអូដែលខ្ញុំ zoom ជាតិទៅឃើញដែរឃើញព្រាខ្មៅទូចហ្នឹងហើយខ្ញុំអត់ដឹងថាបងប្អូនឃើញនឹងអត់ទេតែកាមេរ៉ាខ្ញុំចាប់បានតែប៉ុណ្្នឹងឯងនេះយើងមើលទៅកូនវាពិតជាច្រើនមែនទែនព្រោះថាមីមេហ្នឹងវាពងច្រើនមែនវាពងច្រើនមែនទែនមើលទៅឡើងខ្មៅដោយសារតែខ្ញុំដាក់ថង់ដើម្បីវាធ្វើពពុះអានេះខ្ញុំស៊ូមចិត្តឲ្យបងប្អូនឃើញខ្ញុំអត់ដឹងថាបងប្អូនឃើញច្បាស់ឬអត់ទេប៉ុន្តែនៅក្នុងនិយាយទៅខ្ញុំមើលផ្ទាល់ហ្នឹងគឺវាច្រើនមែនទែនអានេះវីដេអូ2ថ្ងៃបន្ទាប់ពីវាកើតនេះខ្ញុំស៊ូមប៉ះអាឈ្មោលវាឡើងមកនៅពេលដែលខ្ញុំថតទៅអាឈ្មោលវាឡើងមកមើលកូនវាខ្លាចយើងធ្វើឲ្យកូនវាខ្ញុំអត់ដឹងថាបងប្អូនឃើញអត់ទេប៉ុន្តែក៏ប៉ុន្តែខ្ញុំមើលនៅក្នុងនោះវាឃើញច្បាស់ប៉ុន្តែពេលខ្លះខ្ញុំដាក់កាមេរ៉ាទៅវាអត់ឃើញវាជឿចាប់ទៅព្រាលខ្ញុំមិនដឹងថាបងប្អូនឃើញអត់ទេនេះកូនត្រីដែលខ្ញុំ2ថ្ងៃនេះនៅចិត្តចកហ្នឹងខ្ញុំដាក់ចកហ្នឹងជាចុងក្រោយបើសិនជាបងប្អូនចូលចិត្តវីដេអូនេះសូមជួយដាក់like ម្នាក់មួយផងហើយ subscribe ជួយសញ្ញាកណ្ដឹងឲ្យហើយឬក៏ comment ដើម្បីលើកទឹកចិត្តខ្ញុំធ្វើវីដេអូក្រោយទៀត